សួស្តីបងប្អូនទាំងអស់គ្នាហើយជាពិសេសសួស្តីទៅដល់ពីសាណាមកខ្ញុំផ្ទាល់តែម្ដងឥឡូវនេះខ្ញុំកំពុងតែមានតុបតែងយ៉ាង3ហើយធំធំគួរឲ្យស្រឡាញ់មែនតើបានអង្គុយចិត្តខ្ញុំអញ្ចឹងជានៅបងនេះខ្ញុំសូមណែនាំឈ្មោះតុបតែងយ៉ាង3ធំធំដើម្បីឲ្យបងប្អូនដឹងនៅខាងឆ្វេងដៃរបស់ខ្ញុំគឺឈ្មោះថា Brownie នៅខាងស្ដាំដៃរបស់ខ្ញុំគឺឈ្មោះថា Teddy ចំពោះនៅកណ្ដាលហើយមានបូគួរឲ្យស្រឡាញ់មែនតើឈ្មោះថា Cutie ខ្ញុំចង់សួរថាតើនរណាគេចង់បានតុបតែងដ៏គួរឲ្យស្រឡាញ់ហើយមួយទៅ Cute មែនតើដើម្បីខ្លាចទៅជាកម្មសិទ្ធិតខ្លួនអញ្ចឹងបើសិនជាមានបងប្អូនណាចង់បានតុបតែងនេះគឺបងប្អូនគ្រាន់តែ comment ឈ្មោះតុបតែងឧទាហរណ៍តុបតែងមួយនេះឈ្មោះថា Cutie បងប្អូនគ្រាន់តែសរសេរពាក្យថា Cutie ហើយ mention ពួកម៉ាក់របស់បងប្អូនហើយបន្តមកshare ចូលទៅ timeline ហើយពេលហ្នឹងក្រុមការងាររបស់យើងនឹងជ្រើសរើសយកអ្នកឈ្នះដើម្បីបានតុក្កតាទាំងអស់ហ្នឹងអូខេអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាទស្សនាវីដេអូមួយនេះបាយបាយ